ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីថ្ងៃនេះខ្ញុំមកធ្វើបទបង្ហាញអំពីការប្រើប្រាស់ជាមួយនឹងម៉ាស៊ីន scan ហើយជាពិសេសនេះគឺខ្ញុំផ្ញើជូនទៅដល់បងបងដែលទើបតែទទួលបានម៉ាស៊ីន scan ណាបាទថ្ងៃនេះខ្ញុំបង្ហាញអំពីឌុយ scan របស់ Honda អញ្ចឹងឌុយ scan របស់ Honda មានពីរប្រភេទណាបងប្អូនបាទប្រភេទនេះអឺយើងសម្គាល់បានណាគេដាក់ Honda បាទហើយសញ្ញាដកដាក់ 4P អានេះសេរីទៀបបាទសេរីទៀបបើ scope 2វា scan បានចាប់ពី0.24ចុះបងប្អូនបាទហើយនៅពេលដែល0.25ឡើងទៅគឺវាប្រើជាមួយនឹងបុយពណ៌ក្រហមបែបនេះចូលមកជាតិហ្នឹងណានេះនេះណាបងប្អូនណាបាទអានេះយើង scan ជាមួយនឹងប្រភេទម៉ូតូបាទសេរីទៀបបាទហើយអានេះសង់023នេះដូចជា click បាទ click នេះ023ណាយើងយើងក៏ scan ជាមួយនឹងឌុយពណ៌ក្រហមនេះដែរណាបាទអញ្ចឹងដើម្បីយើង scan បានគឺយើងតតែដឹងអំពីឌុយ scan របស់វាបាទឥឡូវយើង scan ជាមួយនឹងឌុយសេរីខ្ពស់ណាបាទយើងដោតចូលមកបងប្អូនណាបាទហើយមួយទៀតខ្ញុំចង់បញ្ជាក់បងប្អូនរបៀបដកក្បាលឌុយនេះដកកម្របវាហ្នឹងណាបងប្អូនត្រូវប្រុងប្រយ័ត្នបងប្អូនខ្លះក៏ដកដកមកទាំងអស់ទៀតពេលដែលបងប្អូនដកមកទាំងអស់អញ្ចឹងពេលខ្លះបងប្អូនយកឌុយ scan នេះទៅដាក់បាទដាក់ទៅវាអត់អត់អត់អឹបណែនណាពេលខ្លះយើង scan ទៅបរាជ័យរហូតណាអញ្ចឹងកុំភ្លេចណាបាទដោយរបស់វានឹងមានដកអាក្រហមក្បាលកម្របរបស់វានឹងហើយវាមានអាពណ៌សនេះមកតង់ទៀតនេះប្រយ័ត្នប្រយែងណាកន្លែងហ្នឹងបងប្អូនណាតែអញ្ចឹងគឺពិបាក scan បន្តិចណាយើងដាក់នេះចូលវិញណាបងប្អូនណាOK អញ្ចឹងខ្ញុំដាក់ចូលហើយខ្ញុំចាប់ផ្ដើមបាទដោតដោយ scan ចូលទៅណាបាទអឺខ្ញុំចង់បញ្ជាក់បងប្អូនមួយទៀតបងប្អូនម៉ាស៊ីន scan របស់យើងគឺអត់មានការសាកថ្មទេបងប្អូនណាគឺទាញភ្លើងពីម៉ូតូយកមកប្រើប្រាស់អញ្ចឹងនៅពេលដែលបងប្អូនបានបើកបាទចូលមកដល់ចំណុចនេះបាទយើងមានវិនិច្ឆ័យកំហូចបាទ remap បាទ ECU Pro បាទសញ្ញាអានេះយើងអាចមើលវល់អគុយបាន បាទបច្ចុប្បន្នភាពកំណត់និងកម្រិតបាទអឺសម្រាប់បងប្អូនដែលទើបតែទទួលបានម៉ាស៊ីន scan តោះឥឡូវទៅមើលជាមួយខ្ញុំទាំងអស់គ្នាណាបាទឥឡូវយើង scan ជាមួយនឹង Honda អញ្ចឹងបងប្អូនចូលកន្លែងវិនិច្ឆ័យកំហូចណាបងប្អូនណាOK បងប្អូនអញ្ចឹងមកដល់កន្លែងនេះខ្ញុំចង់បញ្ជាក់ទៅដល់បងប្អូនមួយចំនួនដែលគាត់ឆ្ងល់ថាហេតុអីបានផ្លាស់ប្ដូរមកទៅជារូបរាងបែបនេះវិញពីមុនមកមានជារូបបាទ logo របស់ Honda របស់ Suzuki ឬក៏របស់ម៉ូតូនីមួយៗអញ្ចឹងណាបងប្អូនដោយសារតែយើងជាប់ជាមួយនឹងកម្មសិទ្ធិបញ្ញាបាទអញ្ចឹងក៏យើងទទួលបានជាមួយនឹង program បែបនេះមកវិញណាបាទហើយក៏យើងប្រើរហូតតែម្ដងណាអញ្ចឹងយើងចាប់ផ្ដើមចូល scan ទៅលើ Honda ណាអញ្ចឹងបើយើង scan ជាមួយ Honda គឺយើងចូល Honda បាទអញ្ចឹងយើងចុចប៊ូតុង OK បាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនខ្ញុំចង់បញ្ជាក់ថាបងប្អូនមិនចាំបាច់ជ្រើសរើសរក model ឬក៏ប្រទេសណាទេបងប្អូនចូលមកលេខទី7ទី7បងប្អូនណាបាទយើងចូលមកលេខរៀងទី7បាទអញ្ចឹងលេខរៀងទី7ដាក់ថាស្វែងរកដោយស្វ័យប្រវត្តិបាទបន្ទាប់មកយើងចុច OK ដើម្បីតភ្ជាប់ជាមួយនឹង ECU បានបងប្អូនបន្ទាប់ពីយើងតភ្ជាប់ជាមួយនឹង ECU រួចរាល់ហើយបាទមកដល់ចំណុចនេះគឺលេខរៀងទី1យើងមានមើលកូដកំហូចបាទលេខរៀងទី2មើលចលនាបាទលេខរៀងទី3មើលទិន្នន័យបង្កកលេខរៀងទី4មើលកូដកំហូចនេះខ្ញុំសូមបញ្ជាក់បងប្អូនបើចង់មើលកូដកំហូចមើលកូដកំហូចអតីតកាលឬក៏កូដកំហូចបច្ចុប្បន្នកាលបងប្អូនមើលលេខរៀងទី4ណាបាទហើយបន្ទាប់មកទៀតគឺលុបកូដកំហុសអញ្ចឹងក្រោយពីយើងមើលកូដកំហុសហើយបាទយើងមកលុបកូដកំហុសហ្នឹងគឺយើងថយក្រោយមកចូលលេខរៀងទី5ដើម្បីធ្វើការលុបកូដកំហុសណាអញ្ចឹងលេខរៀងទី6គេដាក់ថា reset magneto ណាបាទ reset magneto គឺមានន័យថាយើងធ្វើការ reset នៅពេលដែលម៉ូតូយើងឆេះមិនស្រួលរអាក់រអួលបាទក្រោយពីដូរសំបុក air ក្រោយពីលាងសម្អាតទៅលើបាទតួហ្គាបាទឬក៏យើងដូរទៅលើគ្រឿងបន្លាស់ហើយម៉ូតូយើងនៅតែឆេះបាទឆ្លក់ឆេះមិនស្មើឆេះថប់ថប់អីហ្នឹងយើងអាចប្រើជាមួយនឹងកម្មវិធីអឺ reset magneto ឬក៏យើងហៅស្ដារព័ត៌មាន magneto ហ្នឹងដើម្បីឲ្យវាបាទអឺសម្អាតនៅមេរោគផ្សេងផ្សេងណាបងប្អូនបាទដែលវាត្រូវបានបង្កដោយ ECU ឬក៏ magneto នឹងឯង OK បងប្អូនឥឡូវយើងចូលទៅមើលបាទកូដកំហុសតិចមើលយើងចង់ដឹងថាម៉ូតូនេះមានបញ្ហាជាប់កូដកំហុសអត់ឬក៏មានបញ្ហាបាទបង្កកជាមួយនឹងកូដអតីតកាលឬអត់អញ្ចឹងយើងចូលមកលេខរៀងទី4ណាបាទអញ្ចឹងយើងមើលបច្ចុប្បន្នកាលបាទ សូមបញ្ជាក់បងប្អូនបាទអឺកូដកំហូចបច្ចុប្បន្នកាលពេលណាដែលបងប្អូនឃើញគឺយើងមិនអាចលុបបានទេណាបាទយើងតម្រូវឲ្យយើងជួសជុលណាបាទយើងចូលមកកន្លែងអឺកូដកំហូចអតីបច្ចុប្បន្នកាលនេះគឺយើងត្រូវតែជួសជុលណាបើសិនជាយើងឃើញមានថាជាប់កូដបច្ចុប្បន្នកាលណាបងប្អូនបាទអញ្ចឹងយើងឃើញថាគ្មានបញ្ហាកូដទេកូដបច្ចុប្បន្នកាលអញ្ចឹងយើងចូលមកអតីតកាលវិញម្ដង បាទអតីតកាលក៏គ្មានបញ្ហាកូដដែរណាអញ្ចឹងបើសិនណាមានកូដកំហូចបាទបើសិនណាបច្ចុប្បន្នកាលបាទបងប្អូនត្រូវតែធ្វើការជួសជុលណាបើអតីតកាលបងប្អូនអាចលុបចោលក៏បានតែមុននឹងលុបយើងអាចបាទបញ្ជាក់ទៅដល់អតិថិជនបាទឬក៏បាទត្រូវឆែកព័ត៌មានលម្អិតរបស់វាថាបណ្ដាលមកពីមូលហេតុអីបានវាអាចបណ្ដាលឲ្យមានបញ្ហាការបង្កកជាមួយនឹងកូដអតីតកាលណាបាទ OK អញ្ចឹងយើងថយក្រោយវិញណាបាទយើងចូលទៅមើលបាទអឺព័ត៌មានវាបន្តិចតាក់ទងនឹងដំណើរការអឺទៅលើ sensor ផ្សេងផ្សេងបងប្អូនណាបាទ OK បងប្អូនឥឡូវយើងចូលទៅមើលចលនាណាយើងមើលចលនា sensor នីមួយៗថាធ្វើការបានប្រក្រតីឬអត់អញ្ចឹងយើងមើលទៅលើជុំម៉ាស៊ីនណាបងប្អូនអញ្ចឹងប្រភេទ click បាទជាប្រភេទ sensor ផ្ទាំងតូច បាទជុំម៉ាស៊ីនរបស់វាដែលត្រឹមត្រូវនេះគឺរាប់ចាប់ពី1004 1005 1600 RPM គឺត្រឹមត្រូវល្អអញ្ចឹងប្រសិនបើ1003ទូចពេកឬក៏1007 1008ធំពេកណាបងប្អូនណាបាទអញ្ចឹងឃើញថាវាត្រឹមត្រូវបាទអឺតាក់ទងនឹងត្រង់ចំណុចនេះគឺ sensor ខ្សែហ្គាបាទអឺគិតជាវ៉ុលគឺ0. បាទ43មានន័យថាយើងអត់ទាន់បានមូលហ្គាបាទកាឡាតកាក់កហ្គាឬក៏កាក់កហ្គាហ្នឹងគឺបិទអស់នៅចំណុច00ដឺក្រេគឺត្រឹមត្រូវអញ្ចឹងយើងអាចមើលត្រង់ចំណុចនេះបានបងប្អូនណាប្រសិនបើត្រង់ចំណុចដឺក្រេនេះវាអាចឡើងទៅដល់1ដល់2អឺយើងយើងអាចដឹងបានថាត្រង់ចំណុចនេះប្រហែលជាមានការសេរីជាមួយនឹងកលដើម្បីចំហនៃកាឡាតកាក់កហ្គានេះឲ្យចំហធំអញ្ចឹងកាលណាតែវាបើកធំខ្យល់ចូលធំការ៉ង់ទីក៏អាចធំដែរអញ្ចឹងបងប្អូនត្រូវទៅបិទកន្លែងហ្នឹងឲ្យចិត្តណាព្រោះថាចំណុចដែលត្រឹមត្រូវល្អហ្នឹងគឺវានៅចំណុចបាទ00នេះនេះដូចត្រឹមត្រូវរបស់វាណាគឺនៅចំណុច00ណាបាទហើយតួលេខរបស់វាមិនទាន់បានមូលហ្គាហ្នឹងគឺ0.43 0.39ទៅតាមប្រភេទ sensor នីមួយៗបាទឥឡូវយើងមើលមកក្រោមទៀតបាទសីតុណ្ហភាពទឹកណាបាទសីតុណ្ហភាពទឹករបស់វាគឺខណៈពេលនេះគឺនៅ60អង្សាសេដែលកម្ដៅវាគិតជាមធ្យមភាគចន្លោះចាប់ពី90អង្សាសេទៅដល់110 115អង្សាសេហ្នឹងគឺកម្ដៅបាទត្រូវបានវិលត្រឡប់មកបាទក្រោយវិញហើយណាมันអាចឡើងបានទៀតទេបាទអញ្ចឹង110បាទទៅតាមម៉ូតូមួយចំនួនដែលយើងអាចមើលបាននៅពេលដែលយើងក្រោយពីយើងឡើងសមីហ្មងណាឡើងសមីមានន័យថាឡើងកូដអញ្ចឹងវាអាចកម្លាំងវាអាចនឹងធំហ្មងណាបាទអាចនឹងធំកម្ដៅវាក៏កើនតាមនឹងដែរតែនេះគឺក្ដៅបានត្រឹមត្រូវទេបងប្អូនណាគឺ64 65ណាបងប្អូនចឹងឥឡូវយើងឃើញថាវាឡើងបាន72អង្សាសេហើយកម្ដៅនេះនឹងឡើងទៀតណាបងប្អូនណាបើសិនណាសមី00គឺវាឡើងត្រឹម95នឹងអស់ហើយបងប្អូនណាវាអាចឡើងខ្លាំងបានទៀតទេបាទណាកម្ដៅវាបាទសមី00គឺ90 95ឯហ្នឹងគឺបាទជាតួលេខល្អជាទីបំផុតហើយมันអាចឡើងលើនឹងលើកលែងតែយើងសៃសមីឡើងកម្ដៅកន្លែងនេះក៏ឡើងតាមដែរណាបាទខ្ញុំសូមបញ្ជាក់អញ្ចឹងណាមានបងប្អូនខ្លះយល់ច្រឡំថា100អង្សាសេនឹងពុះទឹកអត់ទេណាគ្រាន់តែវាឡើងកម្ដៅបន្តិចទេប៉ុន្តែវាអត់ទាន់ពុះទេខ្ញុំចង់បញ្ជាក់បែបហ្នឹងណាអញ្ចឹងសំបីតែវ៉ុលសាអាគុយក៏យើងអាចមើលបានដែរណាឃើញទេវ៉ុលសាអាគុយរបស់វាហ្នឹងគឺ14ណាបាទ14ណាអញ្ចឹងបងប្អូនខ្ញុំចង់បញ្ជាក់បងប្អូនមកបន្តិចទៀតព្រោះនាទីវាវែងខ្ញុំបញ្ជាក់ត្រឹមកន្លែងនេះណាប៊ិចបាញ់សាំងវាគិតជាមីលីសិចនេះក្នុងចន្លោះជុំម៉ាស៊ីន1400 1600 RPM នេះគឺវាបាញ់បានដែលត្រឹមត្រូវល្អហ្នឹងគិតជាមធ្យមភាគចាប់ពីបាទ1.8 1.9 2.2ទៅ2.3ណាគិតជាមីលីសិចណាបាទកន្លែងនេះមានន័យថាការដកនៃមជុលផ្លុងសើរបស់វានឹងគឺញាប់មែនតែនណាបាទអញ្ចឹងគឺវានៅក្នុងកម្រិតប៉ុណ្ណឹងបើសិនតែវាឡើងទៅដល់4ចុច5ចុច6ចុចអញ្ចឹងប៊ិចនឹងមានបញ្ហាខ្ញុំបញ្ជាក់បែបហ្នឹងណាបងប្អូនណាអញ្ចឹង1.9បាទ2.2 2.3អត់អីទេណាម៉ូតូស៊េរីទៀបទៀបហ្នឹងវាអាចឡើងទៅដល់3ចុចក៏មានដែរបងប្អូនណាបាទណាវាអាចនឹងអឺការប្រើប្រាស់របស់វាហ្នឹងគឺអាចនឹងតាមសភាពម៉ូតូមួយចំនួនដែរណា អញ្ចឹងនាទីវាវែងបងប្អូនណាឡើងដល់10នាទីហើយខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងទៅហើយយើងនឹងជួបគ្នានៅវីដេអូថ្មីណាបាទហើយបងប្អូនដែលទិញម៉ាស៊ីន scan ទៅគឺខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនតាមដានវីដេអូនេះឲ្យបានម៉ត់ចត់តិចទៅព្រោះមានបងប្អូនយើងឆ្ងល់ច្រើនបាទវីដេអូដែលពិសេសពិសេសហ្នឹងគឺជាវីដេអូដែលវែងវែងបែបហ្នឹងណាបងប្អូនណាបាទអរគុណច្រើន។